ឯកឧត្តមបណ្ឌិតម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថាប្រជាពលរដ្ឋដែលមានបញ្ហាក្តីក្តាំនិងរឿងរ៉ាវទំនាស់ផ្សេងៗមកពឹងពាក់ឲ្យឯកឧត្តមជួយដោះស្រាយនិងសម្របសម្រួលក្រៅប្រព័ន្ធតុលាការនោះឥឡូវនេះមានការថយចុះច្រើនដោយសារឯកឧត្តមបានចំណាយពេលវេលាក្នុងការដោះស្រាយនិងសម្របសម្រួលជូនពួកគាត់ឯកឧត្តមអភិបាលខេត្តលើកឡើងបែបនេះនៅក្នុងឱកាសបន្តដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋនៅវេទិកាសាលាខេត្តពោធិ៍សាត់នាថ្ងៃទី8ខែតុលាឆ្នាំ2020ដែលក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមពីលោកជំទាវឯប៉ុណាសមាជិការដ្ឋសភាឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តតំណាងមន្ទីរអង្គភាពនានាអភិបាលក្រុងស្រុកនិងសមាជិកមូលដ្ឋានមួយចំនួនទៀតឯកឧត្តមបណ្ឌិតម៉ៅតូនិនមានប្រសាសន៍ថាពីមុនយើងធ្វើការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋក្នុងមួយសប្តាហ៍ពីរដងគឺថ្ងៃអង្គារនិងថ្ងៃសុក្រក្រោយមកមួយសប្តាហ៍មួយដងហើយឥឡូវនេះពីរសប្តាហ៍មួយដងប៉ុណ្ណោះដោយសារយើងសម្រុកដោះស្រាយបានច្រើនធ្វើឲ្យបញ្ហានៅរឿងរ៉ាវផ្សេងៗរបស់ពួកគាត់មានការថយចុះពីមួយខែទៅមួយខែដើម្បីបានត្រូវរូវគ្នាឆាប់បញ្ចប់រឿងឯកឧត្តមអភិបាលខេត្តសូមឲ្យពុកម៉ែបងប្អូនត្រូវចេះយោគយល់អធិស្ស្រ័យឲ្យគ្នាទៅវិញទៅមកក្នុងនាមខ្មែរដូចគ្នារស់ក្រោមដំបូលសន្តិភាពតែមួយកុំគេងចំណេញកុំបំភ្លៃការពិតត្រូវបង្ហាញភាពស្មោះត្រង់និងប្រកាន់យកភាពយុត្តិធម៌រៀងរៀងខ្លួនជាមួយគ្នានេះត្រូវប្រកាន់ជំហរថាបើចំពាក់លុយគេត្រូវសងគេបើយកដីគេត្រូវឲ្យគេវិញកុំយកញើសឈាមគេទៅសប្បាយហឺហាគ្មានសក្តិសុខនោះទេព្រមទាំងមានបាបកម្មទៀតផងពាក់ព័ន្ធនឹងការដោះស្រាយបញ្ហានេះទី1យើងប្រើប្រាស់យន្តការច្បាប់ទី2ប្រើប្រាស់យន្តការឋានានុក្រមគ្រួសាររបស់យើងដែលចាំបាច់ត្រូវមានឆន្ទៈក្នុងការដោះស្រាយទាំងអស់គ្នាមានចិត្តសន្តោសប្រណីក្នុងនាមមហាគ្រួសារតែមួយភាគីទាំងសងខាងមកតទល់គ្នាមានសាក្សីមានឯកសារផ្លូវច្បាប់ជាលិលាអសរឬមេភូមិមេឃុំនិងនគរបាលប៉ុស្តិ៍រដ្ឋបាលដឹងឮផងដែរជួនចាស់ជរាអ្នកជំងឺស្ត្រីមានកូនតូចស្ត្រីមានផ្ទៃពោះនិងជនពិការត្រូវបានផ្ដល់អាទិភាពឲ្យឡើងមុនគេឯកឧត្តមគ្រាន់តែជាអ្នកសម្របសម្រួលឈរនៅចំណុចកណ្ដាលណាមួយដែលភាគីទាំងសងខាងអាចទទួលយកបានទាំងអស់គ្នាដើម្បីបញ្ចប់រឿងតែប៉ុណ្ណោះបើសិនជាភាគីទាំងសងខាងនៅតែមិនត្រូវរកគ្នាទៀតឯកឧត្តមនឹងចាត់ឲ្យមន្ត្រីជំនាញសហការជាមួយអាជ្ញាធរមូលដ្ឋានចុះទៅពិនិត្យដល់កន្លែងកើតហេតុធ្វើតាមច្បាប់តែម្ដងរយៈពេលពេញមួយថ្ងៃនេះប្រជាពលរដ្ឋបានលើកឡើងនូវបញ្ហាជាច្រើនពិសេសពាក់ព័ន្ធទៅនឹងរឿងដំណោះដីធ្លីតែម្ដងអ្នកខ្លះមានដំណោះរឿងឈូឆាយរំលោភយកដីគ្នាទៅវិញទៅមកដំណោះដីជាមួយក្រុមហ៊ុនដីគេអាករពីពុកម្ដាយចែកឲ្យដំណោះព្រំដីគុំឫស្សីការចាក់ដីលុបបឹងធ្វើជាកម្មសិទ្ធិដំណោះដីមិនចុះសមប្តីប្រពន្ធលែងលះគ្នាដំណោះការសាងសង់ផ្ទះគ្មានគុណភាពនិងគ្មានការទទួលខុសត្រូវករណីរំលោភលើសេចក្តីទុកចិត្តសូមឲ្យឯកឧត្តមអភិបាលខេត្តជួយអន្តរាគមន៍ប្លង់ដីផ្ទះពីធនាគារសូមការផ្លូវដាក់ទយោទឹកសូមដីរស់នៅសូមរទេះរុញជនពិការសូមដឹកគ្រឿងផ្ទះចាស់ពីស្រុកវាលវែងដំណោះករណីបងរំលោះត្រាក់ទ័រករណីបោកព្រះសង្ឃទឹកដោះខ្លាធ្វើជាអសត់ព្រមទាំងមានការដោះស្រាយស្បៀងនិងថវិកាជូនទុរគតជនថែមទៀតផងនេះជាគោលការណ៍របស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចង្អុលបង្ហាញឲ្យថ្នាក់ដឹកនាំខេត្តថ្នាក់មូលដ្ឋានផ្សារភ្ជាប់សុខទុក្ខជាមួយប្រជាពលរដ្ឋដោយផ្ទាល់ទៅលើបញ្ហាប្រឈមនិងតម្រូវការក្នុងជីវភាពរស់នៅជាក់ស្ដែងរបស់ពួកគាត់